ំណួរក្តៅក្តៅស្រាយចម្ងល់បេក្ខជនត្រៀមប្រឡងបាក់ឌុបជាទូទៅបេក្ខជនដែលនឹងត្រូវត្រៀមប្រឡងនៅមជ្ឈមសិក្សាទុតិយភូមិដែលយើងហៅកាត់ថាប្រឡងបាក់ឌុបគឺគាត់តែងតែមាននៅក្តីបារម្ភឬក៏មានចម្ងល់ជាច្រើនចោទទៅសួរគាត់ជានិច្ចដូច្នេះពេលខ្លះគាត់មិនដឹងថាគាត់ត្រូវទៅសួរនៅកន្លែងណាដើម្បីឲ្យគាត់ទទួលបានព័ត៌មានពេញលេញនោះទេប៉ុន្តែថ្ងៃនេះកម្មវិធីអ្នកបន្តវេនពួមនាំនៅ5សំណួរក្តៅក្តៅដែលអាចខ្សែចំណត់បេក្ខជនដែលនឹងត្រូវត្រៀមប្រឡងបាក់ឌុបបានយ៉ាងមានប្រសិទ្ធភាពសម្រាប់សំណួរទី1តើត្រូវធ្វើដូចម្តេចដើម្បីអាចចូលប្រឡងនៅបាក់ឌុបបានបេក្ខជនត្រូវយកមកបានសម្គាល់ខ្លួនសម្រាប់បេក្ខជនចំណេះទូទៅនិងបំពេញវិជ្ជានិងសិលកបត្រឯកតជនសម្រាប់បេក្ខជនស្វ័យរិនចំណេះទូទៅនិងបំពេញវិជ្ជាសម្រាប់សំណួរទី2តើត្រូវធ្វើយ៉ាងម៉េចប្រសិនបើជាបេក្ខជនបាត់នៅសិលកបត្រឯកតជននិងបានសម្គាល់ខ្លួនប្រសិនបើជាបាត់មុនការប្រឡងបេក្ខជនចំណេះទូទៅនិងបំពេញវិជ្ជាត្រូវតាក់ទងជាមួយនឹងគណៈគ្រប់គ្រងសាលារីឯបេក្ខជនស្វ័យរិនត្រូវតាក់ទងជាមួយនឹងមន្ទីរអប់រំយុវជននិងកីឡាឲ្យបានឆាប់បំផុតដើម្បីស្នើសុំបានសម្គាល់ខ្លួនសិលកបត្រឯកតជនថ្មីឬក៏លិខិតបញ្ជាក់ប្រសិនបើបាត់នៅក្នុងដំណើរការសំណេរបេក្ខជនត្រូវតាក់ទងទៅនឹងប្រធានមណ្ឌលដើម្បីស្នើសុំលិខិតអនុញ្ញាតឲ្យចូលប្រឡងសម្រាប់សំណួរទី3តើនីតិត្រូវបានកំណត់យ៉ាងដូចម្តេចនីតិមាន5កម្រិតគឺនីតិ A នីតិ B នីតិ C នីតិ D និងនីតិ E តើកំណត់នីតិដូចខាងក្រោមនីតិ A ល្អប្រសើរស្មើនឹងពិន្ទុសរុបគុណនឹង 0.9 នីតិ B ល្អណាស់ស្មើនឹងពិន្ទុសរុបគុណនឹង 0.8 នីតិ C ល្អស្មើនឹងពិន្ទុសរុបគុណនឹង 0.7នីតិ D ល្អបង្គួរស្មើនឹងពិន្ទុសរុបគុណនឹង 0.6 នីតិ E មធ្យមស្មើនឹងពិន្ទុសរុបគុណនឹង 0.5 សម្រាប់សំណួរទី4តើពិន្ទុប៉ុន្មានត្រូវបានកំណត់ឲ្យជាប់នៅក្នុងសម័យប្រឡងមធ្យមសិក្សាទុតិយភូមិរបបពិន្ទុប្រឡងអតិបរមា500ពិន្ទុប៉ុន្តែដោយមុខវិជ្ជាភាសាបរទេសជាវិញ្ញាសាតាមស្ម័គ្រដូច្នេះពិន្ទុប្រឡងគឺជាប់ស្មើនឹង500ដកនឹង25រួចចែកនឹង2គឺស្មើនឹង 237.5 ពិន្ទុគឺយកត្រឹម237ពិន្ទុគឺជាប់សម្រាប់សំណួរទី5អង្គការប្រឡងនឹងបិទនៅមណ្ឌលនៅថ្ងៃណាបញ្ជីឈ្មោះបេក្ខជនលេខតុកលេខបន្ទប់និងប័ណ្ណបញ្ញត្តិផ្សេងៗតាក់ទងទៅនឹងការប្រឡងនិងប័ណ្ណផ្សព្វផ្សាយតាមមណ្ឌលប្រឡងចាប់ពីម៉ោង9ព្រឹកនៅមុនថ្ងៃប្រឡងមួយថ្ងៃពីខ្ញុំសៀកពេជ្រជនា Idol អ្នកបន្តវេន